ាខាកម្មគនត្រូលខេត្តប្រាសាទនោះគឺបានចូលត្រួតពិនិត្យទំនិញនៅក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌកាលពីចុងសប្តាហ៍កន្លងទៅសាខាកម្មគនត្រូលសាខាជាមួយមន្ត្រីពាណិជ្ជកម្មនិងអាជ្ញាធរបានចូលត្រួតពិនិត្យទំនិញនៅតាមទីផ្សារនិងលក់ដូរភេសជ្ជៈនៅផ្សារស្ទឹងហាវនិងផ្សារទំនប់រលកដើម្បីធានាដល់សុវត្ថិភាពមហាហាជូនដល់ប្រជាពលរដ្ឋក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌលោកឈៀចន្ទធាដែលជាអនុប្រធានសាខាកម្មគនត្រូលខេត្តបានមានប្រសាសន៍ថាតាមគោលការណ៍របស់សាខាកម្មគនត្រូលក្នុងមួយខែគឺត្រូវចុះត្រួតពិនិត្យទំនិញនៅលើទីផ្សារក្នុងមួយអាទិត្យមួយដងនិងនៅតាមទីផ្សារនានាបាននៅតាមទីផ្សារនានានៅក្នុងខេត្តប្រសិទ្ធនោះដើម្បីរកមើលនៅទំនិញខូចគុណភាពហួសកាលបរិច្ឆេទប្រើប្រាស់ដើម្បីប្រមូលយកទៅដុតកំទេចចោលហើយជាពិសេសក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌនេះពិនិត្យផ្ដោតសំខាន់ទៅលើស្លាកដកថាតើនៅរាល់ទំនិញវិក្កយបក្នុងស្លាកដកដែលជាវិក្កយបវិក្កយបដាក់លក់នៅទីផ្សារក្រៃមានភេសជ្ជៈខូចគុណភាពនិងហួសការបរិច្ឆេទប្រើប្រាស់នឹងធ្វើការផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋមានការយល់ដឹងពីការដាក់តាំងលក់នៅផលិតផលហួសការបរិច្ឆេទទាំងនេះបាទជាមួយគ្នាមន្ត្រីកម្មគនត្រូលក៏បានធ្វើការអប់រំឲ្យអាជីវករលក់ដូរទាំងអស់ត្រូវលក់ដូររបស់ណាដែលមានការបរិច្ឆេទប្រើប្រាស់ត្រឹមត្រូវជាពិសេសនៅរាល់ទំនិញទាំងអស់ត្រូវតែមានបិទស្លាកសញ្ញាដើម្បីងាយស្រួលនៅពេលដែលមានផលប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋយើងអាចរកម្ចាស់មកធានាខុសត្រូវមិនអនុញ្ញាតឲ្យអាជីវករលក់នៅរបស់ដែលគ្មានស្លាកសញ្ញានោះទេជាពិសេសកំប៉ុងកំពិតឬក៏កំប៉ុងដែលមានច្រេះស៊ីជាដើមដែលជាហេតុធ្វើឲ្យប៉ះពាល់ដល់សុខមាលភាពអ្នកប្រើប្រាស់នៅក្នុងការចុះត្រួតពិនិត្យនៅផ្សារស្ទឹងហាវស្រុកស្ទឹងហាវនិងអាជីវករលក់ដូរនៅតាមផ្ទះនៅផ្សារទំនប់រលកក្រុងបរសានុជាង10ទីតាំងជាលទ្ធផលសមត្ថកិច្ចបានធ្វើការដកហូតបានទឹកក្រូចកំប៉ុងចំនួន3កែវទឹកក្រូច10ចំនួន125លីត្រជិត50ដបស្រាផែនដីចំនួន9ដបចាហួយដូងចំនួន18កញ្ចប់និងនំជាច្រើនកញ្ចប់ផ្សេងទៀត